បងប្អូនទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំនឹងប្រាប់បងប្អូនទាំងអស់គ្នាពីរបៀបបដូរឈ្មោះ Facebook ដោយខ្លួនឯងតោះកុំឲ្យខាត់ពេលយូរទៅតាមដានវីដេអូទាំងអស់គ្នាចឹងជាដំបូងយើងចូលទៅក្នុង Facebook បន្ទាប់មកទៀតយើងចូលកន្លែង profile ឬក៏កន្លែងសញ្ញាត្រេ3តើមកយើងអូសមកក្រោមរើសពាក្យថា Setting and Privacy បន្ទាប់មកទៀតយើងចុចលើពាក្យថា Setting បន្ទាប់មកយើង select លើ Personal Detail បន្ទាប់មកយើងចុចលើ Profile and Profile ទៀតបន្ទាប់មកយើង select លើ Name ហើយនេះជាកន្លែងដែលយើងត្រូវដូរឈ្មោះអញ្ចឹងយើងខាងលើយើងដាក់តកូលអញ្ចឹងខ្ញុំសូមឧទាហរណ៍ខ្ញុំដាក់TN ខ្ញុំដាក់ KH K ចុចដានតមកទៀតយើងចុចលើ Review Change ជាងកន្លែងនេះគេឲ្យយើងរើសឈ្មោះយើងយក KHT ឬក៏ TKH អញ្ចឹងឈ្មោះនេះខ្ញុំចង់ដូរដាក់ TKH អញ្ចឹងខ្ញុំ select លើ TKH មកហើយចុចពាក្យថា Save and Change អូខេអញ្ចឹងការដូរឈ្មោះរបស់យើងគឺបានសម្រេចតែយើងឃើញឈ្មោះខ្ញុំពីមុនបូរ៉ាឥឡូវឈ្មោះឥឡូវគឺ TKH អញ្ចឹងវីដេអូដូរឈ្មោះគឺមានតែប៉ុណ្្នឹងអរគុណសម្រាប់ការតាមដានជួបគ្នានៅវីដេអូក្រោយ